ភាសាកូរ៉េវគ្គ5មេរៀនទី5ភាគទី2ការប្រជុំថ្ងៃនេះបានបញ្ចប់ត្រឹមនេះ오늘회의는여기까지마쳤습니다대화292세의원로기업인인열린전자회장은신입사원과대화의시간을가졌다회장은이자리에서직장생활을하는동안지켜야할기본원칙7가지를알려주었다첫째시간약속을잘지켜야한다둘째거짓말을하지말아야한다셋째다른사람에대해나쁜말을하지말아야한다넷째자기의일을다른사람에게미루면안된다다섯째욕심이너무많으면좋지않다여섯째회사동료에게돈을빌리거나빌려주는일을하지않는것이좋다그리고마지막으로모든일에최선을다하는것이가장중요하다고말했다សន្ទនាទី2នៅក្នុងការសន្ទនាគឺជាការធ្វើបទបង្ហាញរបស់ប្រធានក្រុមហ៊ុនដែលជាសហគ្រិនមានអាយុ92ឆ្នាំដូច្នេះនៅក្នុងការសន្ទនាគេនិយាយថា Ahun to say wallo keep in jolin chancha phe jangin sin ip sawan kwa te wa e shikan ne kha chat ta Ahun to say មានន័យថា92ឆ្នាំសេមានន័យថាឆ្នាំគឺជាពាក្យគួរសមជំនួសឲ្យពាក្យថាសាលវ៉ាឡូវ៉ាឡូគឺមានន័យថាជាន់ខ្ពស់ភាសាអង់គ្លេសគឺ senior key up in មានន័យថាសហគ្រិនដូច្នេះ key up in មានន័យថាដែលជាសហគ្រិនគឺជាគុណនាម Yalin Chancha គឺជាឈ្មោះក្រុមហ៊ុន Yalin Chancha Yalin គឺមានន័យថាបើគឺ open Chancha គឺមានន័យថា electronicដូច្នេះនេះគឺជាឈ្មោះក្រុមហ៊ុនហ្វេចាងហ្វេចាងមានន័យថាប្រធានក្រុមហ៊ុនដូច្នេះឃ្លានេះគឺជាប្រធានយើងបកថាប្រធានក្រុមហ៊ុនយ៉ូលីនឆាន់ចាដែលជាសហគ្រិនជាន់ខ្ពស់មានអាយុ92ឆ្នាំស៊ីនអ៊ីបស៊ីនអ៊ីបមានន័យថាចូលមកថ្មីសាវ៉នគឺស្មើនឹងពាក្យថាជីកវ៉នគឺបុគ្គលិកដូច្នេះបុគ្គលិកដែលចូលមកថ្មីទម្រង់ខ្វាមានន័យថានឹងទេវ៉ាមានន័យថាសន្ទនាដូច្នេះទេវ៉ាអេសិកានមានន័យថាពេលវេលានៃការសន្ទនាកាចតតាគឺមានន័យថាបានយកមកពីខាឈីតាគឺមានន័យថាយកដូច្នេះទេវ៉ាអេសិកានឬកាចតតាមានន័យថាបានយកពេលវេលាសន្ទនាដូច្នេះប្រធានគឺប្រធានក្រុមហ៊ុនយ៉ូលីនឆាន់ចាដែលជាសហគ្រិនជាន់ខ្ពស់អាយុ92ឆ្នាំបានយកពេលវេលាសន្ទនាជាមួយនឹងបុគ្គលិកដែលមកថ្មី ហ្វេចាងនអ៊ីឆារីអេសោជីកចាងសេងហ្វារឺហានឌិនតងានជីខេយ៉ាហាគីពុនវ៉ាន់ជីកអ៊ីលគុបកាជីរឺអាឡោជូអត្តាដូច្នេះយើងបកពាក្យមួយមួយហ្វេចាងមានន័យថាប្រធានក្រុមហ៊ុនអ៊ីឆារីអេសោមានន័យថានៅកន្លែងនេះជីកចាងមានន័យថាកន្លែងធ្វើការដូច្នេះជីកចាងសៀងហ្វាលមានថាជីវិតនៅកន្លែងធ្វើការហានុនតុងអានកំឡុងពេលដែលធ្វើដូច្នេះជីកចាងសៀងហ្វាលឬហានុនតុងអានមានន័យថាកំឡុងពេលដែលធ្វើសកម្មភាពនៅកន្លែងការងារជីខ្យាយាហាគីពុនវ៉ាន់ជីកគឺមានន័យថាក្បួនដែលជាមូលដ្ឋានគ្រឹះដែលនឹងត្រូវគោរពជីខ្យាយាហាដែលនឹងត្រូវគោរពគីពូនមានន័យថាដែលជាគ្រឹះឬក៏ដែលជាមូលដ្ឋានវ៉ាន់ឈិកមានន័យថាក្បួនដូច្នេះក្បួនដែលជាមូលដ្ឋានគ្រឹះដែលត្រូវគោរពតាមអ៊ីលគុបកាជីមានន័យថា7ប្រភេទអាឡោជួតតាមានន័យថាបានជួយប្រាប់ដូច្នេះយើងបកប្រធានមុនហ្វេចាងៀនគឺជាប្រធានមានន័យថាប្រធានក្រុមហ៊ុនអ៊ីឆារីអេសោនៅកន្លែងនេះឬក៏នៅទីនេះរួចយើងបកពីខាងចុងត្រឡប់មកវិញគឺបានជួយប្រាប់
នៅ7ប្រភេទនៃក្បួនដែលជាមូលដ្ឋានគ្រឹះដែលនឹងត្រូវគោរពតាមកំឡុងពេលដែលធ្វើសកម្មភាពនៅកន្លែងការងារដូច្នេះមានន័យថាប្រធានក្រុមហ៊ុនគេបានចែករំលែកពីបទពិសោធន៍នៅក្បួនដែលជាមូលដ្ឋានគ្រឹះចំនួន7ប្រភេទទៅកាន់បុគ្គលិកដែលចូលមកថ្មីដែលក្បួនទាំង7ប្រភេទនោះគឺមានដូចជាទី1គឺឆតជេឈីកាន់យ៉ាក់សុគឺឆាជីខ្យយ៉ាហាន់តាឆតជេគឺមានថាទី1ឈីកាន់មានន័យថាពេលវេលាយ៉ាក់សុកាណាត់ជូបឆាជីខ្យយ៉ាហាន់តាត្រូវតែគោរពឲ្យបានល្អដូច្នេះពេលវេលានៃការណាត់ជួបត្រូវតែគោរពឲ្យបានល្អធូលជេខជីម៉ារឺហាជីម៉ារាយ៉ាហាន់តាធូលជេមានន័យថាទី2ខជីម៉ាគឺមានន័យថាសម្ដីកុហកឬក៏ការនិយាយកុហកដូច្នេះបូកជាមួយនឹងហាដាគឺជាកិរិយាសព្ទមានន័យថានិយាយកុហកជីម៉ាលតាគឺមានន័យថាទម្រង់កុំរួចបូកជាមួយនឹងទម្រង់អាអយាហាដាគឺមានន័យថាត្រូវតែដូច្នេះមានន័យថាត្រូវតែកុំនិយាយកុហកសេតជេថារិនសារាមេធេណាពុនម៉ារឺហាជីម៉ារាយ៉ាហាន់តាសេតជេមានន័យថាទី3ថារិនសារាមមានន័យថាមនុស្សដតៃធេហេមានន័យថាអំពីដូច្នេះថារិនសារាមេធេហេអំពីមនុស្សដតៃណាពុនម៉ាលមានន័យថាសម្ដីមិនល្អឬក៏សម្ដីអាក្រក់ហាជីម៉ារាយ៉ាហាន់តាមានន័យថាត្រូវតែកុំនិយាយដូច្នេះឃ្លានេះគឺមានន័យថាត្រូវតែកុំនិយាយនៅសម្ដីអាក្រក់អំពីមនុស្សដតីនិតជេឆាគីអេអ៊ីរឺថារឹងសារាមេគេមីរូមញនអន្ធិនតនិតជេមានន័យថាទី4ឆាគីអេអ៊ីរឺមានន័យថាការងារផ្ទាល់ខ្លួនឆាគីមានន័យថាផ្ទាល់ខ្លួនថារឹងសារាមមានន័យថាមនុស្សដតីដូច្នេះថារឿងសារាមេគេទៅកាន់មនុស្សដតីមីរូមញ៉ុនប្រសិនបើពន្យាពេលអន្ធិនតគឺមានន័យថាមិនបានទេដូច្នេះប្រសិនបើពន្យាពេលទៅកាន់មនុស្សដតីតាមរយៈការងារផ្ទាល់ខ្លួនគឺមិនបានទេការងារផ្ទាល់ខ្លួនគឺសំដៅទៅលើការងាររឿងរ៉ាវផ្ទាល់ខ្លួនក្រៅពីការងារក្រុមហ៊ុនដោយប្រើឲ្យអ្នកដតីជួយធ្វើវាធ្វើឲ្យមានការពន្យាពេលគឺមិនបានទេថាសតជេយុកស៊ីមីណោមូម៉ានឺមញ៉ងចូជីអន្តាថាសតជេមានន័យថាទី5យុកស៊ីមមានន័យថាភាពលោភលន់ណោមូមានន័យថាណាស់ម៉ានឺមញ៉ងប្រសិនបើច្រើនដូច្នេះប្រសិនបើមានភាពលោភលន់ច្រើនគឺចូជីអន្តាគឺមិនល្អទេយោសតជេហ្វេសាធុងយោអេគេធុននឺភីលីកណាពីឡោជនិនអ៊ីរឺហាជាអនឹងកាស៊ីចុតតាយោសតជេមានន័យថាទី6ហ្វេសាធុងញូមានន័យថាមិត្តរួមការងារនៅក្រុមហ៊ុនហ្វេសាក្រុមហ៊ុនធុងញូគឺមានន័យថាមិត្តរួមការងារធុនមានន័យថាលុយភីលីដាមានន័យថាខ្ចីដូច្នេះធុននលភីលីដាគឺមានន័យថាខ្ចីលុយដូច្នេះទម្រង់កណាមានន័យថាឬក៏ពីឡោជំនឿអ៊ីលមានន័យថារឿងរ៉ាវដែលឲ្យខ្ចីគឺសំដៅទៅលើឲ្យខ្ចីលុយពីឡោជូដាគឺមានន័យថាឲ្យខ្ចីហាជាអនុនកតមានន័យថាការដែលមិនធ្វើជូតាមានន័យថាល្អដូច្នេះការដែលមិនធ្វើអ្វីគឺល្អគឺមានន័យថាការដែលមិនធ្វើនៅការខ្ចីលុយពីមិត្តរួមការងារនៅក្រុមហ៊ុនឬក៏ការដែលមិនធ្វើនៅការឲ្យខ្ចីលុយគ្រីកូម៉ាជីម៉ាក្រូមូឌិនអ៊ីរេឆេសនឺថាអនឹងកស៊ី가장중요하다고말했다គ្រីកូមានន័យថាហើយគឺជាឃ្លាភ្ជាប់សេចក្តីម៉ាជីម៉ាក្រូមានន័យថាជាចុងក្រោយមូឌិនអ៊ីរេមានន័យថាការងារទាំងអស់ឆេសនមានន័យថាការដែលល្អបំផុតថាហាដាគឺមានន័យថាបញ្ចប់ដូច្នេះថានឹងក៏មានន័យថាការដែលបញ្ចប់ការចាងគឺជាគុណកិរិយាមានន័យថាជាងគេជុងយោហាតាគឺមានន័យថាសំខាន់ដូច្នេះការចាងជុងយោហាតាគូម៉ាហេតតាមានន័យថាបាននិយាយថាសំខាន់ជាងគេ
នេះគឺជាការដកស្រង់នៅសម្ដីយកមកនិយាយឡើងវិញដូច្នេះគឺរីកូម៉ាឈីម៉ាក្រូហើយជាចុងក្រោយមូឌីនីរេជាសនឺលថានឹងក៏ឈីការដែលបញ្ចប់ដោយភាពល្អបំផុតនៅការងារទាំងអស់ខាចាងជុងយូហាតាកូម៉ាហេតតាបាននិយាយថាសំខាន់ជាងគេគឺមានន័យថាការដែលសំខាន់ជាងគេនោះគឺការបញ្ចប់នៅការងារទាំងអស់ដោយភាពល្អបំផុតការរៀនពាក្យទី2 RVE យើងរៀនអំពីជីកចាំងសេងហ្វាអ៊ីមានន័យថាជីវិតនៃកន្លែងធ្វើការទី2ពាក្យខាងក្រោមគឺ key of in key of គឺមានន័យថាសហគ្រាសដូច្នេះ key of in គឺមានន័យថាសហគ្រិនហ្វេចាងហ្វេចាងគឺមានន័យថាប្រធានក្រុមហ៊ុនហ្វេគឺមកពីហ្វេសាចាងកន្លែងនេះគឺមានន័យថាប្រធានដូច្នេះប្រធានក្រុមហ៊ុនស៊ីនអ៊ីបសាវ៉នសិនអ៊ីបគឺមានន័យថាចូលមកថ្មីសាវ៉នគឺស្មើនឹងពាក្យថាជីកវ៉នគឺមានន័យថាបុគ្គលិកដូច្នេះបុគ្គលិកដែលចូលមកថ្មីគីពុងវ៉ាន់ឈីកគីពុងគឺមានន័យថាគ្រឹះឬក៏មូលដ្ឋានវ៉ាន់ឈីកគឺមានន័យថាក្បួនដូច្នេះក្បួនដែលជាមូលដ្ឋានឆាគីអ៊ីលឆាគីគឺមានន័យថាផ្ទាល់ខ្លួនអ៊ីលគឺមានន័យថាការងារដូច្នេះគឺការងារផ្ទាល់ខ្លួនកោចិតម៉ាឬហាដាកោចិតម៉ាគឺមានន័យថាសម្ដីកុហកឬក៏ការនិយាយកុហកដូច្នេះបូកជាមួយនឹងហាដាគឺជាកិរិយាសព្ទប្រាំថានិយាយកុហកមីរូដាមីរូដាគឺមានន័យថាពន្យាពេលគឺជាកិរិយាសព្ទយុគឈីមីមន្តាយុគឈីមគឺមានន័យថាភាពលោភលន់ឬក៏ការចង់បានមន្តាគឺមានន័យថាច្រើនដូច្នេះពាក្យនេះគឺមានន័យថាលោភលន់ភីលីដាភីលីដាគឺមានន័យថាខ្ចីគឺជាកិរិយាសព្ទសំដៅទៅលើខ្ចីអ្វីមួយដូចជាខ្ចីវត្ថុឬក៏ខ្ចីលុយចំណែកឯភីឡូជូដាភីឡូជូដាគឺមានន័យថាឲ្យខ្ចីទូឡោជូដាទូឡោជូដាគឺមានន័យថាសងទូឡោគឺមកពីទូលីដាមានន័យថាបងវល់ដូច្នេះជួយបងវល់ទៅវិញមានន័យថាសងឧទាហរណ៍ដូចជាធនឺទ
둘러주다 그민타 성루이 체크 둘러주다 미니타 성스퍼